ក្រុមមន្ត្រីថាកយនៅខេត្តស្ទឹងត្រែងចាប់រជនសតែនបាទដឹកសាំងកិច្ចពន្ធពីប្រទេសឡាវយ៉ាងស្ងៀមស្ងាត់ក្រុមមន្ត្រីបានដឹងថាសាខាកយប្រចាំការនៅខេត្តស្ទឹងត្រែងបានចាប់ខ្វះរជនសតែនដឹកសាំងកិច្ចពន្ធពីប្រទេសឡាវមួយគ្រឿងយកមករក្សាទុកនៅទីស្នាក់ការរបស់ខ្លួនយ៉ាងស្ងៀមស្ងាត់ កាលពីថ្ងៃទី10ខែកន្លងទៅដោយមិនបានឆ្លើយតបទៅនឹងសំណួររបស់អ្នកសារព័ត៌មានជុំវិញករណីនេះឡើយបើយោងតាមសេចក្តីរាយការណ៍បានដឹងថារថយន្តនោះគឺបាននាំប្រេងសាំងកិច្ចពន្ធពីប្រទេសឡាវជាយូរឆ្នាំមកហើយដែលគេហាក់មិនដែលឃើញក្រុមមន្ត្រីកយមានវិធានការឡើយក្រៅពីនេះក៏មានការរត់ពន្ធប្រេងតាមផ្លូវយ៉ាងសកម្មផ្លូវទឹកបាទជាស្រ័យគឺតាមផ្លូវទឹកយ៉ាងសកម្មផងដែរ ការចាប់គាត់រជននេះគឺត្រូវបានគេនិយាយថាអាចបណ្ដាលមកពីការកំណត់តម្លៃមន្ត្រីរើគ្នារវាងក្រុមកយនិងឈ្មោះរកស៊ីប្រេងកិច្ចពន្ធយន្តការក្តៅលោកជាសារ៉ាត់ដែលជាប្រធានកយប្រចាំភូមិភាគឥសានពំអាចសុំការបំភ្លឺបានទេដោយទូរស័ព្ទចូលច្រើនដងគ្មានអ្នកទទួលដែលវាខ្លាយជាទម្លាប់ប្រពៃណីរបស់មន្ត្រីសាធារណៈខ្មែរមួយចំនួនតែតងទៅនឹងការបំពេញការងារដែលគ្មានតម្លាភាពបាទ បើគាត់អត់ឆ្លើយយើងអត់មានព័ត៌មានធ្វើដូចគ្នាក៏ប៉ុន្តែអ្វីដែលសំខាន់គឺមហាជនមើលមកប្រកាសជាមានអីនៅពីក្រោយរឿងហ្នឹងហើយអញ្ចឹងយើងអ្នកសារព័ត៌មានយើងចង់ដឹងចង់ឮថាតើទីមានរឿងអ្វីហេតុអីបានជាមានការចាប់ឃាត់ហើយបានជាមិនមានការរជនជារបស់នរណាហើយចាប់ឃាត់យ៉ាងម៉េចអីយ៉ាងម៉េចត្រូវមានវិធានការយ៉ាងម៉េចយ៉ាងម៉េចយើងដើម្បីយើងធ្វើការផ្សព្វផ្សាយបន្តតែនៅពេលដែលគាត់អត់ឆ្លើយបើគឺលោកជា
ខឿនមានផ្សាយប៉ុន្តែយ៉ាងណាក៏ដោយយើងនៅបន្តធ្វើរឿងនេះបន្តទៀតបាទអរគុណបាទ